អង្គុយចុះអង្គជំនួយជម្រះប្រកាសបន្តកិច្ចដំណើរការនីតិទីសំណាកាសំណាកានៅថ្ងៃនេះនៅព្រឹកនេះអង្គជំនះបន្តស្ដាប់ប្រតិកម្មសាក់សីតក់បុយហើយបញ្ចប់ហើយនឹងអាចចាប់ផ្ដើមស្ដាប់ប្រតិកម្មសាក់សីដែលមានហត្ថនាម PGCW 841ក្រុមទីសំណាកាកញ្ញាជាសៀវហងដល់រីកាមពីស្ថានភាពវត្តមានអវត្តមានភិក្ខីនិងបុគ្គលដែលអង្គជំនះកោះអញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការសំណាកាថ្ងៃនេះសូមគោរពលោកប្រធានសម្រាប់សកម្មភាពនៅថ្ងៃនេះកាលាបញ្ជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសកម្មភាពនេះដោយលោកស្នាសុំលះបង់សិទ្ធិមានវត្តមានដែលផ្ទាល់ពីបន្ទប់សកម្មភាពលិខិតលះបង់សិទ្ធិរបស់ជនជាប់ចោតនួនជាបានប្រកាសដល់កាលាបញ្ជីរួចហើយសាក់សៃដែលនឹងត្រូវមកដោះស្ថានភាពបញ្ចប់នៅថ្ងៃនេះគឺលោកតក់បុយលោកមានវត្តមានរួចហើយនៅក្នុងបន្ទប់សកម្មភាពនេះហើយសាក់សៃដែលត្រូវមកផ្ដល់សិក្ខាកម្មបន្ទាប់ទៀតមានរហស្សនាម PTCW 841សាក់សៃបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតពន្ធឬញាតលោហិតជាមួយនឹងជនជាប់ចោតទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬភិក្ខុដើមបណ្ដឹងរដ្ឋបព្វេនីណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាក់សៃរូបនេះនឹងធ្វើសម្បត្តិនៅចំពោះមុខលោកតាដំបងដែកនៅព្រឹកនេះមុនពេលផ្ដោះសក្ខីកម្មសូមអរគុណលោកប្រធានបាទអរគុណកញ្ញាជាស៊ីហងជាដំបងនេះអង្គជំនះសម្រាប់លើសំណើសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំនះបានទទួលលិខិតសូមលះបង់សិទ្ធិចូលរួមសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី20ខែសីហាឆ្នាំ2015ដែលបញ្ជាក់ថាគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះมันអាចអង្គុយយូរបានมันអាចផ្ចង់អារម្មណ៍បានយូរនឹងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធិចូលរួមនឹងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនៅថ្ងៃទី20ខែសីហាឆ្នាំ2015បានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុងថ្ងៃទី20ខែសីហាឆ្នាំ2015បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជាថាមានអាការៈឈឺចង្កេះជាប្រចាំវិលមុខហើយនឹងខ្សោយកម្លាំងនឹងបានផ្ដល់អនសាសថាសូមឲ្យអង្គជំនះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយពីបន្ទប់ខាងក្រោមសាលសកម្មការនេះផ្អែកលើមូលដ្ឋាននេះនឹងបទបញ្ញត្តិនៃវិធាន815នៃវិធានផ្ទៃក្នុងអវតកអង្គជំនះអនុញ្ញាតឲ្យលោកនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសកម្មការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលពេញសកម្មការពេញមួយថ្ងៃនេះគបឲ្យបុគ្គលិកផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនៅតាមដានកិច្ចដំណើរការសកម្មការនៅក្នុងរយៈពេលនៃកិច្ចដំណើរការសកម្មការសម្រាប់ថ្ងៃនេះជាតតទៅនេះឲ្យមេផ្ដល់វិធានការជូនទៅក្រុមមេធាវីការភិក្ដីលោកនួនជាដើម្បីមានឱកាសបន្តការតាំងសំណួរនេះដល់ចំពោះសាក់សីរូបនេះសូមអញ្ជើញThank you, Mr. President. សូមអរគុណលោកប្រធាន Good morning, Your Honours. Good morning. ជំរាបសួរលោកស្រីចៅក្រមមេធាវីសាការី Mr. Witness, I would like to start លោកសាក់សីខ្ញុំសូមចាប់ផ្ដើមសួរលោក visiting something we discussed yesterday. ពីដំណើរទស្សនកិច្ចដែលយើងបាន clear yet as to what you meant. បាទអ្វីដែលយើងបាននិយាយកាលពីម្សិលមិញ in relation toតាក់ទងទៅនឹង what was happening to people who had been away there got ឡើងចំពោះមនុស្សចំពោះអ្នកដែលធ្លាប់ធ្វើជាអតីតទាហានលន់នល់ they was going back to your civil party application ខ្ញុំសូមចូលទៅនិយាយអំពីពាក្យសុំតាំងខ្លួនជាដើមម្ដងរដ្ឋបព្វេនីរបស់លោកនៅក្នុងសំណុំរឿង004 first of all I would like to ask youដំបូងខ្ញុំសូមសួរលោក civil party application which I have តើពាក្យសុំតាំងខ្លួនជាដើមម្ដងរដ្ឋបព្វេនីដែលខ្ញុំមាននៅក្នុងដៃនេះ wrote yourself តើលោកបំពេញទម្រង់នេះសរសេរដោយផ្ទាល់ដៃខ្លួនឯងឬក៏អត់ទេ
Lok Prathean khnyom som ka ananyat bonghan civil party application piak som tang khluon che dam dam ratapa veni che pisa khmae sang dambei sak su kot mue ta ta kot so se doy ptoal dai ri yang na ong chmne ananyat Mr. Witness, is this something that you wrote yourself or someone else who wrote this for you? But khnyom at mon ban ta se khlun aeng te. Ke ke ta se khlun ke. Mr. President. Damnang sa prenya. Mr. President. Putin. Dan Chuy. Sorry, I just noticed that something has been highlighted on the copy of the civil party application the council provided to the witness, and it would be helpful if you could tell us what he's highlighted. Mr. Witness, I highlighted in this document sentence. And I would like you to read along with me. I only have an English translation available. Mr. President, for the record, I'm talking about document E319/25.3.48. In the English translation and in your marked sentence, I read, I was a former Lunol military officer. That was why they wanted to kill me. Non-commissioned soldiers were allowed to return. Soldiers were then assigned to go and clear the forest and to stay there. Now, what you have heard back in the English, in the Khmer translation, is that that reflects the same as you just have in, is that the same as in the text that you have in front of you? Mr. President, I would like to read along with me. I understand that you didn't write it yourself. I presume that you gave a thumbprint in order to agree with the text on that application. But my question is about the distinction that you seem to make between those Lonol military who were taken to be killed and those Lonol military who were allowed to return and assigned to go and clear a forest. So it seems that you make a distinction between two types of military. Is my understanding correct?
tehien pi prophet ba khnyom yol yang doch neh ta tram trou dai rue ot te bat kal kal no keu ke ban banchun khnyom bat na oy te puok tehien hai nang puok ne tun keu oy te no muoy kaleng kap chka prai keu nou khang laich ke hau ta phum nam tau knong riek pel 7 khae dol khoeng ta thveu ka tau vie mu mie nyuk man run stuok doch neh ke ko ban prachum ko hau tong os oy tlop chuol srok kamneut veng ba I understand now. So when you were assigned to clear the forest, the ones that assigned you to do this knew that you had been within the Lonol Army. Is that correct? But now, having said that, I would now like you would like to take you to something that you have stated to the and Khmer 00057741. In this statement, you said, and I quote, sometimes they searched and found that a worker had been a soldier. That's the person who was taken to be killed. Having just heard your testimony, this seems to be in contradiction with what you just said. If it was just a soldier, that they discovered. Is that correct? បាទកាលកន្លងខ្ញុំសូមបកស្រាយតែថ្ងៃ12មេសាចូលមកដល់គឺពួករំដោះដូច្នេះគឺចែកញែកជាពីរគឺពលទាហានតោផ្សេងនេទាហានតោផ្សេងដូច្នេះនេទាហានគេចាប់ចងអស់លលីងដោយឡែកតែពួកខ្ញុំពលតោគេទុកនៅម្ដប់គេធ្វើការអប់រំរួចក៏បញ្ជូនខ្លួនមកតាមផ្ទះសម្បែងវិញពេលមកដល់ផ្ទះសម្បែងវិញ គឺគេរៀបចំជាសហករណ៍ក៏បានប្រមូលពួកនាយទុនហើយនិងពួកទាហានទាហាននោះទៅឲ្យទៅនៅមួយកន្លែងដោយដាច់លែកពីប្រជាពលរដ្ឋគឺនៅក្នុងព្រៃដូច្នេះគឺពេលនោះហើយដែលត្រូវកាប់ឆ្ការព្រៃដាំដុះណាយកភោគផលនោះបរិភោគពេលនោះមិនទាន់មានថា គេអាចប្រើអំណាចផ្ដាច់ការទេគឺនៅឡើយគេកំពុងតែតាមដានទៅសកម្មភាពយើងខ្ញុំដែលជាពួកកូនទាហាននោះគឺធ្វើការនោះវាខ្លាំងក្លាឬអត់បាទសូមអរគុណ And with how many ex-soldiers from the Lon Army were you together working in the forest? And all these 15
people had been normal or the lowest ranking, let's say, soldiers in the Lonol Army. Is that correct? បាទខ្ញុំបញ្ជាក់ខាងដើមហើយថាសិតតែពលទាហាននាយទាហានគេយកទៅមកកលែងអស់លលាញហើយដូច្នេះនៅតែពលទាហានគេញែកចេញដាច់ដោយលែកពីគ្នាthank you Mr. Witness some of them like to move on to another point បែរលោកខ្ញុំសូមជួយទៅចំណុចមួយថ្មីទៀត your exactposition within the mobile unit while working at the dam. I might be mistaken, may not have heard it correctly, but I think I heard you say yesterday that you were chief of a platoon within the mobile unit. However, in your written record of interview, 319/19.3.3, English ERN 0840-2064, French 0084-2069, and Khmer 0080107. You've been asked a question. Did you have any specific rank in your company? And then you answer, I was an ordinary member in a company of 100 men. So my question is, were you a platoon chief? Or were you an ordinary member? អាងស្ពានថ្មនោះខ្ញុំបាទគឺមេកងតូចតួនាទីរបស់ខ្ញុំបាទthat's clear thank you សូមអរគុណលោកសាក់សីច្បាស់ហើយ now something else I would like to ask you ខ្ញុំសូមសួររឿងផ្សេងទៀត said yesterday ពីម្សិលមិញលោកបានឆ្លើយថា soldiersគឺថាលោកធ្វើការងារហ្នឹងគឺដោយកងទ័ពអញ្ចឹងយើងដើរនៅក្នុងបតិចរិកស្ដាប់ចាំកំណត់ហើយស្ដាប់ចម្លើយលោកឆ្លើយថាយើងដើរកងទ័ពអញ្ចឹងThe mobile unit. តើនៅក្នុងកងចល័តរបស់លោកនេះមានរចនាសម្ព័ន្ធដូចម្ដេចដែរតើរចនាសម្ព័ន្ធនៅក្នុងកងចល័តរបស់លោកវាដូចគ្នាទៅនឹងរចនាសម្ព័ន្ធនៃទីហានរបបលន់ណុលដែរទេបាទព្រោះបញ្ហានឹងគឺពេលដែលមេបញ្ជាការតំបន់ឬក៏វរៈគេដាក់ទឹះតោកលែងណាមួយនោះគឺយើងរៀបចំណាជាជួរជាជួរត្រង់ជួរដូចខ្ញុំបានមានជំរាបជូនគឺថាជាជួរជាជួរហើយផ្លាស់ពីកលែងមួយទៅកលែងមួយគឺកងមេក្រុមទី1ចាញ់បណ្ដើរួចដល់ក្រុមទី3អស់រួចបានចូលមេកងទី2បណ្ដើរគ្នាខ្ញុំប្រៀបបានដូចជាកងទៀបអញ្ចឹងបាទAnd was it the same as your own experience within the army? តាមបទពិសោធន៍របស់លោកវាដូចគ្នាទៅនឹងរចនាសម្ព័ន្ធក្នុងជួរទាហានលន់ណុលដែរទេបាទបើប្រៀបធៀបទៅនឹងខ្ញុំធ្វើទាហានគឺដូចតែគ្នាណាមានក្រុមមានកងពេលចាញ់ទៅมันបានដើរផ្សេងផ្សាយច្របូកច្បល់គ្នាទេគឺដងរែកនៅនឹងស្មាគឺវាវ៉ាន់នៅបង្គីចាញ់បណ្ដើគ្នាម្ដងមួយទៅលុះត្រាតែដល់គល់ដៅដូចជាទាហានឡើងវ័យបាទ
Thank you, Mr. Witness. Now I have another question that I would like to put to you. In your written record of interview, you answered a question as follows, and I would like to quote that to you and then ask if you indeed said that. It's a question and answer number 12. Question, while you were traveling, did you witness any corpses or anyone being taken for killing? Were there soldiers accompanying your unit? And you answer, Mr. Witness, as follows. Since our order to work there was from the upper echelon, Davao, we were not accompanied by any soldier. I did not witness anyone being executed. They did not let us see anyone being arrested and killed. Is that indeed what you told the investigator or the investigating judge? So when you said in your DCCAM statement on English paper 0072119, Khmer 00057739 and French 00743249. When you said a fair number of people died. Of course, Mr. President. Khmer 00057739, English 00726119, French 00743249. You said there, Mr. Witness, a fair number of people died from the dam destruction, but at least 15 people were taken to be killed every night. Does that mean, taking into consideration your statement to the investigators here, that you didn't actually see the arrest of these people, you didn't actually witness the execution of them. ហើយ ថា តើ លោក ពិត ជា បាន ឃើញ អ្នក ទាំង អស់ នេះ ត្រូវ បាន គេ សម្លាប់ ចោល មែន ឬ ក៏ អត់ ទេ បាទ ដូច ខ្ញុំ បាន ជម្រាប មុន ថា ខ្ញុំ អត់ បាន ឃើញ ទេ ណា គឺ គេ ប្រាប់ ខ្ញុំ ថា ក្នុង មួយ យប់ យ៉ាង តិច គឺ 15 នាក់ ចូល ទៅ សម្លាប់ នេះ គ្រាន់ តែ គេ ប្រាប់ ខ្ញុំ So you heard someone say that? Did you hear someone say that while you were working at the dam? Or did you hear someone say that after 1972? Mr. President, just in fairness to the witness and for the completeness of the record, he was asked about the same portion of his DCCAM interview by the OCIJ, and in answer 26 of his OCIJ written record, he specifies that it was his deputy village chief who told him that 15 people were taken for execution every single night.
Yang tech đọc ra là tôi sẽ làm cho rõ lý do. My next question, obviously. Cảm tạm cảm bớt ở vậy để lâu lâu lại cứ nhưng nhóm đừng xua được về bình tọa. Why do you not wait first for my question, Mr. Prosecutor? Chẳng lúc nào sắp rồi nhá, mình vẫn chăm nhóm xua ở ban cho sắp rụp sân. Who was it that told you that every night about 15 people who died? Yang hỏi nó có kê dục mà nó đọc pram nè, tôi sẽ làm cho riêng rõ lý do. Nè ná chứ nè prap lộ. Bà cứ anu thiên khuyom. ប្រាប់ខ្ញុំ your deputy within the platoon តើ another deputy គាត់ជាអនុប្រធានកងតូចរបស់លោកហ្នឹង ឬ ក៏ ជាអនុប្រធានកងពីខាងណា បាទ សាភ័យគាត់ អនុភូមិខ្ញុំ ណា មិនមែន ខាង កងចល័ត ឬ កង អី ទេ គឺ នៅ សម័យ នេះ គាត់ និយាយ ប្រាប់ The person who is now today the deputy in your village នៅ រៀន មាន ជីវិត សព ថ្ងៃ ហើយ ជា អនុប្រធាន ភូមិ របស់ លោក 77 នឹង ឬ ក៏ និយាយ ប្រាប់ ឬ ក៏ ជា អនុប្រធាន របស់ លោក កាល ពី ឆ្នាំ 1977 នោះ ទេ គឺ នៅ ពេល បច្ចុប្បន្ន នេះ ជា អនុភូមិ ព្រោះកាលនៅសម័យ3ឆ្នាំគឺគេនៅកងផ្សេងពីខ្ញុំដូច្នេះគេប្រាប់ខ្ញុំប៉ុន្តែដល់បច្ចុប្បន្នគឺជាអនុភូមិខ្ញុំ And what was his function in the mobile unit in 1977 កាលនៅក្នុងកងចល័តឆ្នាំ 1977 គាត់មានតួនាទីជាអ្វីដែរ ខ្ញុំ មិនដឹង ទេ គាត់ នឹង នៅ កង ផ្សេង គ្នា មិនដឹង ថា គេ តួន ទី ស្អី យ៉ាង ណា នោះ គឺ ខ្ញុំ អត់ ដឹង ទេ ព្រោះ កង ដាច់ ឲ្យ លេខ គ្នា ម្នាក់ បាន ទៅ រក គ្នា រួច ទៅ អ្នក ណា ធ្វើ ការ កន្លែង ណា គឺ នៅ កន្លែង នោះ អត់ មាន សិទ្ធ ដ ពាស ណា ពាស ណី ទេ But did you know at the time or maybe later នៅ ពេល នោះ ឬ ក៏ ក្រោយ មក នោះ that លោក មាន បាន សួរ ទេ ថា ហេតុ អ្វី បាន ជា គាត់ ដឹង ថា មនុស្ស 15 នាក់ ត្រូវ បាន គេ យក ទៅ សម្លាប់ រាល់ យប់ ធ្វើ ម៉េច ទៅ បាន គាត់ ដឹង អំពី ការ កាប់ សម្លាប់ នេះ បាន អនុ អត់ ដឹង ទេ កាល ដែល មជ្ឈ មណ្ឌល អេកសា កម្ពុជា ទៅ សម្ភារ ខ្ញុំ បាទ គាត់ ក៏ នោះ គាត់ ក៏ បាន ប្រាប់ ថា សឹង ថា ជា រៀង រាល់ យប់ ណា ប្រហែល ជា 15 នាក់ គេ យក ទៅ សម្លាប់ ដោយខាងមជ្ឈមណ្ឌលអេកសាកម្ពុជាគាត់ក៏បានចុះនៅក្នុងទំពឿនោះ So when I read those words in the DC statement នៅ ពេល ដែល ខ្ញុំ អាន ពាក្យ សម្ដី របស់ លោក ឆ្លើយ ប្រាប់ ទៅ មជ្ឈមណ្ឌល អេកសា កម្ពុជា តើ ត្រឹម ត្រូវ ទេ ថា ពាក្យ សម្ដី មិន មែន ជា ពាក្យ សម្ដី របស់ លោក ទេ ជា ពាក្យ សម្ដី ដែល អនុ ប្រធាន ភូមិ របស់ លោក សប្ដាហ៍ ថ្ងៃ នេះ ប្រាប់ លោក ទេ អញ្ចឹង ត្រឹម ត្រូវ ដែរ ទេ បាទ ត្រឹម ត្រូវ ព្រោះ អនុ ភូមិ ប្រាប់ ខ្ញុំ ថា សឹង តែ ជា រៀង រាល់ យប់ គឺ គេ យក ទៅ សម្លាប់ ប្រហែល ជា 15 នាក់ ដែល ខាង មជ្ឈ មណ្ឌល អេកសា កម្ពុជា គាត់ ក៏ បាន សរសេរ ចុះ ទុក នៅ ក្នុង នោះ And when he said this I know well during your interview did he say គាត់ ឆ្លើយ យ៉ាង ដូច នេះ ដែល លោក មាន វត្តមាន ជាមួយ មជ្ឈ មណ្ឌល អេកសា កម្ពុជា តើ អនុប្រធាន របស់ លោក គាត់ ដឹង ថា គាត់ ទទួល បាន ព័ត៌មាន នេះ ពី ណា ទេ ថា មាន គេ សម្លាប់ មនុស្ស ចោល 15 នាក់ រាល់ យប់ ឬ ថា តើ គាត់ មាន ប្រាប់ ទៅ ខាង មជ្ឈ មណ្ឌល អេកសា កម្ពុជា ថា គាត់ បាន ដឹង ដោយ មូល ហេតុ អ្វី ទេ មក ខ្ញុំ មិន ដឹង ទេ រឿង ការ ដឹង ម៉េច នោះ គឺ នៅ លើ គេ ខ្ញុំ អត់ បាន ដឹង អី សោះ Um,
Thank you, Mr. Witness. Now let me move on to the place close to the dam where you said you or where you said you knew corpses were being buried or had been buried there. Is my understanding correct that when I say, based on what you testified to yesterday, that you didn't actually see with your own eyes the corpses, that it was only the odor, the bad odor coming from this site that led you to your testimony that there must have been corpses lying there? ខ្លាញ់នៅឫកសាដែលអីនោះទេគេដែលនាំឲ្យលោកនេះឆ្លើយថាមានគេសម្លាប់មនុស្សចោលនៅទំនប់នោះតើអញ្ចឹងឬក៏យ៉ាងណាបាទគឺដូចខ្ញុំបានឆ្លើយខ្ញុំសម្អាងគេថាខ្ញុំតបិតជាងធំនៅខាងត្បូងអាងទឹកដូច្នេះគឺឃើញរណ្ដៅហើមហើយស្អុយណាដូច្នេះខ្ញុំសន្និដ្ឋានថាមានគេសម្លាប់ ព្រោះបើសិនជាមិនមានសម្លាប់គឺរឿងអីក៏ដីប្រេះណាអានេះខ្ញុំឃើញនឹងភ្នែកប៉ុន្តែមិនបានឃើញគេយកទៅសម្លាប់ទេគឺឃើញតែរណ្ដៅណាដែលហើមបាទក្រោយមកក៏ខ្ញុំឈប់ទៅបៀតបតនៅកន្លែងនោះខ្ញុំបាត់ដៃបាត់ជើងនៅកន្លែងបង្គន់ហ្នឹងឯងមិញ I understand why you at the time came to the conclusion that it was a pit with corpses in it. But what I'm not sure if I understand properly is why you testified yesterday that corpses of mobile unit members were buried there. How did you know? Or how did you come to this conclusion if you didn't see any executions and if you didn't see the actual corpses? But do you agree with me that these corpses could have also belonged to people who had died in combat in the war or who had been other people than mobile members and just happened to be lying in proximity of the dam? Is that possible? គ្រាន់តែគេយកមកកប់នៅឯទំនប់ហ្នឹងនេះបើខ្ញុំនិយាយថាជាលោកយល់ស្របជាមួយខ្ញុំទេ មកខ្ញុំមិនយល់ស្របទេព្រោះអង្គការសម័យសង្គ្រាមលន់នល់គ្មានសាកសពនៅកន្លែងនោះទេអានេះគឺជាទឹកដីរបស់ខ្ញុំណានៅកន្លែងនោះវាអត់មានតែជាពលរដ្ឋធ្វើស្រែដល់ថ្ងៃ17មេសាដល់ផុតមកគឺគ្មានសាកសពអីនៅក្នុងកន្លែងនោះទេគឺស្អាតចេះក្រោយពីថ្ងៃ 7 មករាមកដែលមានកងចល័តនៅក្នុងអាងទឹកនោះគឺគ្មានរណ្ដៅមានអីដូច្នេះខ្ញុំ Very well, Mr. Witness. Let me now take you back to civil party application in case 4 that you still have in front of you. On the first page,
ខ្ញុំបានឃើញឈ្មោះថាវិលតាគុយខ្ញុំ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 ឃើញ
Thank you, Mr. Witness. Now, one or two last subjects I would like to cover with you. In your DC 10 statement, arriving in the northwest zone, coming from the southwest zone, but also ពីកម្មាភិបាលភូមិភាគនិរតីទៅដល់ភូមិភាគពីយប់ដែរជាពិសេសទៅពីកំពង់ឆ្នាំងនេះឯងAnd did he tell you how he knew? I got mean ban prab lok te tha kot ban dang rueng nang tam riyak avai dai. Ma ka dang ka ei ni khnyom man ban tuol te kran doy khnyom ban chriep tha me phthien varya nang ke phchum prab tha keu ki do banchun pu pachem chol mo nong pi yeup Very well, thank you, Mr. Witness. Now, another question as to alleged killing in your DC statement, English ERN 00726121, French 00743251, and Khmer 00057741. You not only speak about alleged killing of workers who have been soldiers. You also speak about people who were killed, who had been, quote-unquote, highly educated intellectuals. How did you know that such people were arrested and taken to be killed? ព្រោះប្រធានវរៈគេហៅពួកមេកងតូចកងធំជុំអុយអង្កេតតាមដានមើលថាតើមានពួកបញ្ញវន្តអ្នកដែលចេះដឹងជ្រៅជ្រះនៅក្នុងកងរបស់លោកឬអត់ណា ខ្ញុំ ដឹង តាម រយៈ មេ ធាន វរៈ ហ្នឹង And what does that mean?
what did you have to do to quote unquote identify lok chong mien nei tha mich dae no pe dae lok nyei baep ni ni mong khom ko ban chloi tou chen viriya tha kong khom ban mon mien te na rung ka cheh dung nu kư khom mon dung tha ki cheh rư kum cheh te na khoei na thvu ka sa sa asram doy ta pu khom na ani ke samdau bong boun ne tou pi phnom peing ne oy pnit tam dan angket mue tha ta mien pu panyavan na mo dai rư te som akun Now there are quite a number of witnesses who also មានសាក់សីមួយចំនួនដែលធ្វើការនៅការដ្ឋានលើកទំនុកនោះដែរហើយក៏មានតួនាទីនៅក្នុងកងចល័តដែរ qualified both Taval and his superior ទាំងតាវ៉ាល់ទាំងតាហឹង French speaking គឺថាជាកម្មាភិបាល ដែលជាបញ្ញាជនធ្លាប់ធ្វើជាគ្រូបង្រៀនចេញពីភ្នំពេញពីកំពង់ចាមជាដើម Have you ever heard or found out at the time No ពេលនោះតើលោកមានបានដឹង Let me first ask you did you know anything about Taval ខ្ញុំសួររបៀបផ្សេងវិញតើលោកដឹងថាតាវ៉ាល់ជាបញ្ញាជនដែរទេបាទខ្ញុំបាទអត់ដឹងទេមិនដឹងថាគេយ៉ាងម៉េចឆ្នេះវិជាអីគេជ្រោកជ្រៀសឬក៏បញ្ញវន្តអីខ្ញុំអត់ដឹងទេដឹងថាតាវ៉ាល់តាវ៉ាល់ប៉ុណ្ណោះ But have you ever heard anyone questioning តើលោកធ្លាប់ឮអ្នកណាម្នាក់និយាយអំពីការស្វែងរកឬក៏ការកំណត់អត្តសញ្ញាណ Leaders who apparently themselves were intellectuals ដោយសារថាតើមានអ្នកណាម្នាក់ខិតខំស្វែងយល់ឬក៏សាកសួរអំពីថាមេដឹកនាំថ្នាក់លើនេះក៏ជាបញ្ញវន្តដែរទេអត់ទេខ្ញុំអត់ដឹងទេហ្នឹងហើយ Have you heard of any other units ជាលោកដែលឮសូពីកងផ្សេង located or found ថាមនុស្សណាត្រូវបានគេកំណត់រកឃើញថាសម្ដកស្រង់ជាបញ្ញវន្តដែរទេនៅកងផ្សេងគេមានរកឃើញមនុស្សណាជាបញ្ញវន្តដែរទេរឿងនោះអត់ដឹងទេព្រោះខ្ញុំវានៅកងដាច់ឲ្យលេខពីគ្នាដូច្នេះការដឹងការឃើញការអីនោះគឺខ្ញុំអត់ដឹងសោះTwo final questions on conditions at the dam itself. ពីសំណួរចុងក្រោយអំពីលក្ខខណ្ឌការងារនៅការដ្ឋានលើកទំនុកលោកឆ្លើយជូនមជ្ឈមណ្ឌលឯកសារកម្ពុជាថាលោកបានទទួលមុងដែរនៅពេលដែលលោកធ្វើការនៅទីនោះតើកម្លាំងកងតូចរបស់លោកទាំងអស់ហ្នឹងឬក៏កម្លាំងកងធំហ្នឹងបានទទួលមុងគ្រប់គ្នាយកមកដេកដែរទេខ្ញុំមិនបាននិយាយគ្រាន់ថាបានតែទទួលខោអាវរឿងមុងអត់បានទេណាអត់មានមុងមានអីទេមានតែខោអាវដូចខ្ញុំបានជម្រាបពីម្សិលមិញអញ្ចឹងហើយនឹងការដេកអីនេះនោះដូចខ្ញុំបានជម្រាបស្រាប់ហើយថាមានបៅមានអីនេះធ្វើជារឹងចង់ដេកខ្លះទៅมันមានបៅពុះរសៃធរនៀបដេករឿងការមុងมันបានទទួលទេដូច្នេះផៃជាកើតទសេវិជ្រុលJust to be sure បាទខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ដោយអានសម្រង់របស់លោកគឺ0707 26111 7 Khmer 0057 577 37 37 and French 00743247 Question
And did you not carry out other tasks? Even then you answer, no, we did not. We just rested. After we were done, we took a shower and got into our mosquito nets to sleep. Is that something that you didn't say? So the DC Camp statement is in fact correct. ឆ្នេះចម្លើយជាមួយម្ចាស់មណ្ឌលឯកសារកម្ពុជាគឺត្រឹមត្រូវហើយមែនទេលោកបាទmy final question, Mr. Witness, is about សំណួរចុងក្រោយរបស់ខ្ញុំ whether there wereOr whether you knew of any charm in your mobile unit or other mobile units. Man, Angkale, no, Khyom Chlai, the mien chun chit cham, no, kuh, Khyom Atan Man Chol, Nite, kuh, no, Khnong Phum, Hao Tha Chalat, Sa Ko.ដូច្នេះការពេលគេយកបាយយកសម្លយកអុយទៅគឺខ្ញុំដឹងថាចាមដោយសារតែគាត់មិនបានហូបសាច់ជ្រូកណាណាខ្ញុំសន្តានថាចាមហើយជីមិនបានហូបដូច្នេះគាត់ក៏រោមបិលរួយហូបណា But have you heard whether they were ever forced to eat pork, sausages against their will? គាត់អត់បានហូបបានអីទេមានបង្ខំមានអី Thank you very much, Mr. Witness. Thank you, Mr. សូមអរគុណលោកសាក់សីសូមអរគុណលោកប្រធានខ្ញុំអស់សំណួរហើយបាទអរគុណសូមជ័យលោកលោកត្រីចក្រមក្លូឌីវ៉ែនI've just one question essentially followed to counsel's question. I expected him to ask the question. That's why I'm doing it now, since it didn't happen. You told us today very clearly that you didn't witness any killings. The thing you saw was piss and a bad smell. Then counsel Kopem told you...that at DC camp, you had actually testified that you had seen a group of people being led away and being killed. You said, I stand with my statement as made in court. Now I want to know, did you actually ever say that at DC camp? តើលោកបានឆ្លើយអញ្ចឹងទេមេធាវីការពារក្តីអឺលោកស្រីចៅក្រមគឺទម្រង់សំតិតាមខ្លួននៅក្នុងសំណុំរឿង004គេបើដោយមេធាវីការពារក្តីជួយកែតម្រូវខ្ញុំហើយលោកដែលប្រាប់ទៅអ្នកដែលបំពេញទម្រង់ពាក្យសំចិត្តតាមខ្លួនជាដើមម្ដងរដ្ឋបវេនីថាលោកបានឃើញគេនាំមនុស្សយកទៅសម្លាប់ចោលទេលោកចាំទេថាលោកបាននិយាយថាអញ្ចឹងទេ But do you know that you didn't say it? ឬក៏លោកចាំថាលោកមិនបានឆ្លើយដូច្នេះទេបាទខ្ញុំមិនបានឆ្លើយដូច្នោះទេខ្ញុំគ្រាន់តែបែរខ្ញុំនិយាយទៅវាដូចថារ៉ែដែលមកវិញគឺខ្ញុំត្បិតជើងឃើញរណ្ដៅឃើញរណ្ដៅសាកសពហើយហើមប្រេះនៅធំក្លិនស្អុយ
Sir, sorry for interrupting you. I understand your statement today. Let me just be clear. You never said when you made your civil party application that you saw people being led away and killed. You never said that. Is that true? Can you then tell... I understand that. Going back to your civil party application, as council has pointed out, it's thumbprinted. Before you put your thumbprint on it, did you read it? Or was it read back to you? Or did you just thumbprint? Okay, thank you. Some អរគុណ លោក ប្រធាន. តែជាតតនេះ អំ ញ៉ះ ផ្ដល់ វិទ្យា ជូន ទៅ ក្រុម សហ មេធាវី កាល ពី ក្តី លោក ខឿន សំផន ដើម្បី មាន ឱកាស សួរ នឹង ដល់ ចំពោះ សាក្សី. សូម អរគុណ លោក ប្រធាន. សូម ជម្រាប សួរ លោក តាក់ បុយ ខ្ញុំ មាន សំណួរ ខ្លី ទេ ដើម្បី ឲ្យ លោក បញ្ជាក់ តាក់ទងទៅនឹងក្នុងអំឡុងពេលនៃរបបកម្ពុជាប្រជាធិបតេយ្យលោកបានបញ្ជាក់មួយចំនួនហើយតាក់ទងនឹងការងាររបស់លោកដែលលោកបានធ្វើការនៅទំនប់ទំពាំងថ្មហើយនឹងនៅចំការកបាស់ជាដើមហើយក៏មានលោកបានធ្វើការនៅក្នុងកងចល័តភូមិផងដែរខ្ញុំចង់ឲ្យលោកបញ្ជាក់នៅរយៈពេលជាក់លាក់ថាក្នុងទីតាំងមួយដែលលោកធ្វើការលោក ស្ថិតនៅក្នុងទីតាំងនោះរយៈពេលប្រមាណឬក៏អាចថាចាប់ពីពេលណាដល់ពេលណាលោកអាចបញ្ជាក់បានទេ? បាទវាយូរឆ្នាំណាស់ទៅហើយខ្ញុំចាំអត់បានទេ មិនដឹងថាក្នុងរយៈពេលប្រមាណណាណា ខ្ញុំសូមបញ្ជាក់ វាចាំមិនបានវាយូរឆ្នាំដែរ នឹងតែប្រមាណខែឬប្រមាណអីបាទសូមអរគុណលោកអាចត្រឡប់ទៅពីពេលកាលបរិច្ឆេទដំបូងបន្ទាប់ពីថ្ងៃ 17 មេសា 1975 លោកនៅនឹងចល័តភូមិលោកអាចបញ្ជាក់ថាលោកធ្វើការនៅក្នុងកងចល័តភូមិនឹងប្រមាណរយៈពេលប្រមាណ បើលោកមិនចាំអាការៈបរិច្ឆេទជាក់លាក់លោកអាចបង្ហាញពីចំណុចប្រហាក់ប្រហែលបានទេ? បាទគឺច្រឡាត់នៅក្នុងភូមិគឺខ្ញុំប្រហែលជាថាមួយឆ្នាំចុះ បាទខ្ញុំចង់បញ្ជាក់បន្ថែមគឺចល័តក្នុងភូមិដែលលោកមានប្រសាសន៍គឺនៅក្នុងឃុំបោចាដែលជាស្រុកកំណើតរបស់លោកភូមិដែលជាស្រុកកំណើតរបស់លោកឬក៏ភូមិអីដែរលោកអាចបញ្ជាក់ឲ្យច្បាស់បានទេ? បាទគឺចល័តក្នុងភូមិក្នុងឃុំណារបស់ខ្ញុំបាទគឺឃុំបោចាណា
បាទសូមអរគុណហើយបន្ទាប់ចេញពីបោចចាហ្នឹងមកលោកមកធ្វើការនៅទំនប់ទំពាំងថ្មហ្នឹងតែម្ដងឬក៏មានចេញទៅកន្លែងណាផ្សេងទៀត ចាញ់ពីក្នុងភូមិគឺទៅចល័តនៅគោករំជែកដកគងជែកអនុបានចូលទៅអាងពីងថ្មបាទសូមអរគុណលោកអាចបញ្ជាក់បានទេថាចល័តនៅគោករំជែកហ្នឹងជាទីតាំងអ្វីដែរជាចល័តស្រុកភូមិឃុំហើយមានចម្ងាយប្រមាណពីឃុំបោចចាបោះលោក បាទអានឹងចិលាត់គឺចិលាត់ក្នុងឃុំដកទៅស្រុកទជួយស្ទូងនៅគោកជែកចងាយប្រហែលជាជា20គីឡូអានេះការប៉ាន់ស្មានហើយជា20គីឡូឡាត់ស្រុកបាទសូមអរគុណតើគោរំជែកនឹងស្ថិតនៅក្នុងស្រុកភ្នំស្រុកដែរទេ បាទនៅក្នុងទឹកដីស្រុកភ្នំស្រុកលោកនៅក្នុងគោករំជែកនឹងធ្វើការនៅនឹងបានរយៈពេលប្រមាណអានេះការប្រហែលរបស់ខ្ញុំប្រហែលជាមួយខែណាគោករំជែក ចឹងបានន័យថាជារយៈពេលខ្លីទេហើយលោកក៏មកធ្វើការនៅទំនប់ទំពាំងថ្មតែម្ដងតែអញ្ចឹងទេបាទលោកអាចចាំពេលវេលាជាក់លាក់ឬក៏កាលៈទេសៈនៅពេលដែលលោកធ្វើការពីចាប់ដើមដំបូង នៃការធ្វើការនៅទំនប់ទំពាំងថ្មរហូតដល់ពេលបញ្ចប់នឹងរយៈពេលប្រមាណឬក៏មានកាលៈទេសៈអីដែលអាចឲ្យលោកចាំបាននៅពេលដែលលោកមកធ្វើការដំបូងនៅទំនប់ទំពាំងថ្មបាទវាយូរហើយខ្ញុំចាំមកបានទេគឺខ្ញុំប្រហែលជាគឺនៅឆ្នាំ 77 ដែលខ្ញុំមកធ្វើនៅទៀងថ្មបាទសូមអរគុណដោយសារខ្ញុំកំពុងគិតពីពេលវេលាដែលលោកធ្វើការក្នុងរបបកម្ពុជាប្រជាធិបតេយ្យលោកបញ្ជាក់ថាលោកនៅចល័តភូមិរយៈពេលតែមួយឆ្នាំហើយមួយឆ្នាំបើអញ្ចឹងបើពី 76 មកដល់76 6 វាអាចមួយឆ្នាំទៅពាក់កណ្ដាលឆ្នាំវាមួយឆ្នាំពាក់កណ្ដាល 76 ហើយលោកទៅគោរំចេញតែមួយខែអញ្ចឹងបានន័យថានៅក្នុង 76 ដដែលបាទអញ្ចឹងតើវាអាចទេថាលោកធ្វើការនៅក្នុងភូមិក្នុងភូមិបោចចារបស់លោកហ្នឹងរយៈពេលលើសពីមួយឆ្នាំវាអាចពីឆ្នាំអីចឹងទៅលោកអាចគិតសង្ខេបថ្មីបានទេ I think this is an approach that's going to lead to confusion. The witness said when he was first asked about dates that it's a long time ago and he's not sure about it. He was then asked to give his best guess, which I think he did. He was then asked when he was in Cha Phaeng Thammaw and he said that he was there in 1977. To try to cobble together estimates that the witness himself says are not reliable, to put him at the dam at a time when he says he wasn't there. It's not a fair approach to the witness, and I think it's going to lead to bad evidence.
ដូច្នេះរបៀបសួររបស់គាត់នេះគឺថាមិនត្រឹមត្រូវទេធ្វើឲ្យសាកសីនឹងគាត់ពិបាកនឹងការឆ្លើយណាលោកប្រធានខ្ញុំគិតថាការចំទាស់នេះមិនសមហេតុផលទេដោយសារខ្ញុំកំពុងតែសួរបញ្ជាក់ពីការងារជាក់លាក់ទីតាំងនិងពេលវេលាដែលសាកសីបានធ្វើនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យហើយអំបញ្ញមិញខ្ញុំសួរបញ្ជាក់ចុងក្រោយនេះដោយសារតែពេលវេលាដែលសាកសីផ្ដាល់ឲ្យនោះវាមានភាពមិនច្បាស់លាស់គាត់និយាយថាគាត់ធ្វើការរយៈពេល1ឆ្នាំប៉ុន្តែគាត់មកធ្វើការនៅក្នុងទំនប់អាងទំនប់ទំពាំងថ្មហ្នឹងឆ្នាំ77ដូច្នេះវា2ឆ្នាំលើសបាទអញ្ចឹងបានខ្ញុំចង់ឲ្យសាកសីបញ្ជាក់សារជាថ្មីបើមិនជាសាកសីអាចបាទបាទហើយការជំទាស់របស់តំណាងថាបញ្ញាអន្តរជាតិមានលក្ខណៈសមត្របហើយសំណួរនេះខ្លះគាត់ឆ្លើយរួចហើយហើយសមត្របឬមិនសមត្របអង្គជំរះនឹងពិចារណាបញ្ហានេះហើយរឿង40ឆ្នាំជាងកន្លងមកនេះហើយមកឲ្យកាលនីឲ្យបានជាលក្ខសំបីតែមានមីនុតឬក៏ថ្ងៃនោះតំណងជាមិនទាន់មានបុគ្គលណាមួយមានសមត្ថភាពធ្វើដល់កម្រិតនឹងបានទេសាស្ត្រីមិនអាចឆ្លើយតបនឹងទំនួលចុងក្រោយនេះទេបាទខ្ញុំសូមសួរបន្តចុះខ្ញុំចង់អាចសូមឲ្យលោកបញ្ជាក់ថានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យលោកធ្វើការស្ថិតនៅក្នុងស្រុកនៅក្នុងភូមិតំបន់របស់លោកភៀកច្រើនតើអញ្ចឹងត្រឹមត្រូវទេបាទត្រឹមត្រូវបាទសំណួរចុងក្រោយតើលោកដែលទៅធ្វើការក្រៅតំបន់ឬក៏ក្រៅខេត្តរបស់លោកទេសូមបញ្ជាក់ឲ្យច្បាស់គឺក្នុងរបបកម្ពុជាប្រជាធិបតេយ្យដដែលបាទបាទខ្ញុំបាទម្នាក់បានទៅក្រៅខេត្តទេគឺនៅតែក្នុងនិយាយទៅនៅក្នុងតំបន់5តែម្ដងណាបើឆ្ងាយពីភូមិមានតែនៅក្នុងស៊ីសុផុនដាំកបាសដកពីអាងទឹកថ្មណាបាទសូមអរគុណលោកសាក់សីលោកធានខ្ញុំអស់សំណួរបាទហើយស្ថានភាពសម្រាប់ការស្ដាប់ទៅកម្មសាក់សីតក់បុយបានដល់ទីបញ្ចប់ហើយហើយអង្គជំរះសូមអរគុណលោកតក់បុយដែលបានចំណាយពេលវេលាដ៏មានតម្លៃមកផ្ដល់ទៅកម្មនៃចំពោះមុខអង្គជំរះក្នុងឋានៈជាសាក់សីក្នុងរយៈពេល2ថ្ងៃកន្លងមកនេះហើយសក្ខីកម្មរបស់លោកនឹងអាចរួមវិភាគទានក្នុងការស្វែងរកការពិតនឹងក្តីនេះបានហើយលោកអាចវិលត្រឡប់ទៅកាន់លំនៅឋានឬក៏គោលដៅណាដែលលោកមានបំណងចង់ទៅបានហើយសូមលោកជួបតែសំណាងល្អមានសេចក្តីសុខសេចក្តីចម្រើននៅក្នុងឆាកជីវិតរបស់លោកនឹងគ្រួសារហើយអង្គរដ្ឋបាលមន្ត្រីរដ្ឋបាលតុលាការសម្រាប់ជាមួយជាមួយនឹងបុគ្គលិកនៃអង្គភាពកងពីសក្ខីនិងអ្នកជំនាញក្នុងការជូនលោកតបីវិលត្រឡប់ទៅកាន់លំនៅឋានឬក៏គោលដៅណាដែលគាត់ចង់ទៅបានហើយបាទសកម្មភាពជាបន្តនៅព្រឹកនេះគឺអង្គជំរះនឹងធ្វើសកម្មភាពស្ដាប់ប្រតិកម្មសាក់សីដែលមានហត្ថលេខ PTCW 841ប៉ុន្តែឥឡូវនេះដល់ពេលសំត្របសម្រាប់ហើយយើងអង្គជំរះប្រកាសផ្អាកសម្រាប់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង10:25នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពសម្រាប់ចុះ